ដោយសារតែនៅអង់គ្លេសនេះគឺជារដូវកាល winter អញ្ចឹងខ្ញុំអត់សូវដែលបានចេញក្រៅទេអ្នកទាំងអស់គ្នានិយាយទៅនៅតែក្នុងផ្ទះសង្ងំតែក្នុងផ្ទះនឹងឯងព្រោះខ្ជិលដើរចេញទៅក្រៅល្ងាពេកពេលទៅក្រៅម្ដងយើងត្រូវពាក់អាវធំអាវក្រាស់ពីរបីជាន់ខោពីរបីជាន់អញ្ចឹងទៅក៏ខ្ជិលហើយណាមួយឲ្យទៅដល់ពេល winter ម្ដងអត់សូវមានអ្នកគេធ្វើអីទេអញ្ចឹងហើយអត់ដឹងតែធ្វើអីអត់ដឹងថាទៅណាក្រៅពីនៅផ្ទះនឹងឯងតែនេះខ្ញុំសល់ vlog មួយដែរដែលអត់ទាន់បានកាត់វីដេអូនេះខែ3ឆ្នាំមុនអ្នកទាំងអស់គ្នាខ្ញុំទៅមើលគេតាំងពីពណ៌ឡានអូនិយាយទៅខ្ញុំនឹកឡានណានេះខ្ញុំចង់ឃើញឡានស្អាតឡានថ្លៃឡានទំនើបទៀតក៏ប៉ុន្តែពេលរដូវកាល winter នេះអត់មានអ្នកគេយកឡានគេចេញក្រៅទេដោយសារគេខ្លាចប្រឡាក់តតែ summer អានឹងបានមានច្រើនមើលពីពណ៌ឡានម្ដងនេះគឺ3នាក់អ្នកទាំងអស់គ្នាមានពួកម៉ាក់របស់បងខ្ញុំម្នាក់ទៀតអូនិយាយពីថាទីលានគេតាំងធំគេមានទីលានតាំងឡានហើយគេមានទីលានគេសម្រាប់ជិះឡានទៀតណាអាជិះផ្លូវកេងកោងហ្នឹងនៅអង់គ្លេសនេះគេចូលចិត្តណាស់ជិះផ្លូវក្វាត់ក្វែងហើយលឿននិយាយពីថាខ្ញុំនឹងឡានអត់សូវដែរស្គាល់គ្នាដឹងម៉ាក់អីសង្សារខ្ញុំមិនដឹងច្រើននិយាយទៅគាត់ដឹងម៉ូដឡានម៉ាក់ឡានសឹងតែគ្រប់ទាំងអស់ដោយសារគាត់ស្រឡាញ់ឡានតាំងពីទូចហើយខ្ញុំទៅរើបន្ទប់គាត់ប្រហែលថ្ងៃមុនណាហើយសិតតែសភៅដែលតាក់ទងនឹងឡានហើយសិតតែ magazine សិតតែអីដែលតាក់ទងនឹងឡានទាំងអស់សួរគាត់ថាបងឯងអានហើយអស់នៅគាត់ថាអានហើយខ្លះនៅខ្លះហើយបើនិយាយពី logo ឡានវិញឡងមិនចេះថឹកនិយាយទៅចំណងជាមួយឡានតាំងពីតូចស្រឡាញ់ឡានណាស់ចិត្តចង់បានឡានល្អឡានថ្លៃដល់ខ្ញុំពីមុនដំបូងខ្ញុំមានដែរខ្វល់ខ្វាយអីជាមួយឡានមានដែរស្គាល់ឡានអីណាដល់ស្គាល់សង្សារខ្ញុំហើយទៅតាមដែរបដោចាប់ផ្ដើមស្រឡាញ់ឡានចាប់ផ្ដើមអីដែរបដោបងខ្ញុំឡាន favorite របស់គាត់គឺ BMW ហើយគាត់ចូលចិត្ត M4 ដល់ខ្ញុំវិញខ្ញុំចូលចិត្ត McLaren ខ្ញុំចូលចិត្ត Porsche មើលទៅស៊ីវិល័យស្អាតបើ BMW ខ្ញុំគិតថារៀង style បន្តិចខ្ញុំអត់និយាយលេងសើចទេអ្នកនរគ្នាទីលានគេធំខ្ញុំដើរឡើងចុកជើងហើយដើរឡើងប្រហែលម៉ោងនេះនឹងសំណាងហើយដើរសូវល្ងាកាលនឹងខែ3មិនមែនត្រជាក់ខ្លាំងណាស់ណាអ្នកនរគ្នាហើយជា10-15អង្សាសេអីហ្នឹងប៉ុណ្ណឹងណានៅនេះគេគិតថាក្តៅហើយអ្នកនរគ្នាតែអត់ទេខ្ញុំគិតថានៅនេះតែ20អង្សាសេអីហ្នឹងក្តៅដូច30អង្សាសេនៅកម្ពុជាចឹងហើយនៅកម្ពុជាពេល15អង្សាសេអីហ្នឹង10-20អង្សាសេអីហ្នឹងមានអារម្មណ៍ថាដូច1-2អង្សាសេនៅអង់គ្លេសចឹងខ្ញុំអត់និយាយកុហកឯណាបទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំមានអារម្មណ៍ថាអញ្ចឹងមែនទោះបីសង្សារខ្ញុំក៏មានអារម្មណ៍ថាអញ្ចឹងដែរដើរមើលមកសទុះធំខ្ញុំឡើងចុកជើងហើយតែពីអ្នកពួកម៉ាក់គេហ្នឹងអត់មានចុកជើងអីសោះអ្នកនរគ្នាចេះតែដើរមើលទៅទៀតហើយនិយាយទៅចំរឿងដែលគេស្រឡាញ់អញ្ចឹងយូរប៉ុណ្ណាក៏គេអត់ហត់ដែរហើយអាកន្លែងនេះកន្លែងគេបើកឡានប៉ណ្ណាំងលឿនណាអ្នកនរគ្នានិយាយពីថាផ្លូវកោងដូចអីចឹងតែគេចូលចិត្តតែបើកលឿននៅកន្លែងផ្លូវកោងនឹងគេថាសប្បាយសំបីសង្សារខ្ញុំក៏អញ្ចឹងដែរចូលចិត្តណាស់លឿនខ្ញុំស្ដីឲ្យតែញយទេព្រោះខ្ញុំអត់ចដូលទេខាងបើកឡានលឿនព្រោះចេះបើកឡានហ្នឹងនិយាយទៅលយណាប្រទេសគេហើយប្រទេសកម្ពុជាយើងកាលមុនដូចធ្លាប់ឃើញពីពណ៌ឡានម្ដងដែរក៏ប៉ុន្តែខ្ញុំអត់បានទៅទេពេលហ្នឹងពីអ្នកបងខ្ញុំនៅខ្មែរគាត់ថាទៅមើលដែរក៏ប៉ុន្តែព្រឹកពេកក៏អត់បានទៅកម្ពុជាយើងក៏មានឡានលយឡានស្អាតដែរក៏ប៉ុន្តែគ្រាន់តែអត់សូវមានច្រើនហើយភាគច្រើនឃើញគាត់យកជិះតែពេលយប់ភាគច្រើនពេលយប់លឺវូមផ្លូវ North Bridge អីហ្នឹងខ្ញុំនៅគៀនហ្នឹងលឺលយព្រោះខ្ញុំចូលចិត្តស្ដាប់សំឡេងឡានចឹងវីដេអូខ្ញុំអត់ត្រឹមហ្នឹងហើយ Thank you for watching and I see you in the next video guys bye